ឆ្នាំនេះជាវីដេអូបង្ហាញអំពីអំពូលដែលអាចប្រើពណ៌បាន7ពណ៌របស់ Yeelight អញ្ចឹងយើងបើប្រអប់បញ្ចេញមកអញ្ចឹងអំពូលហ្នឹងវាប្រភេទជាអំពូលពងមាន់ដូចអំពូលធម្មតាដែរគាត់ថាវាមានមុខងារពិសេសច្រើនជាងអំពូលធម្មតាអញ្ចឹងក្បាលរបស់វាយើងអាចប្រើជាមួយនឹងក្បាលអំពូលពងមាន់បានធម្មតាអូខេអញ្ចឹងយើងដោតវាចូលទៅក្នុងនេះបន្តមកទៀតយើងធ្វើការបើកកុងតាក់អូខេអញ្ចឹងភ្លើង default របស់វាគឺភ្លើងពណ៌ពងមាន់អញ្ចឹងហត់ពីនេះយើងត្រូវ connect វាជាមួយនឹង Wi-Fi តាមរយៈកម្មវិធីមួយឈ្មោះថា Mi Home អញ្ចឹងយើងបកមកទូរស័ព្ទរបស់យើងវិញយើងចូលមកក្នុងកម្មវិធី Mi Home អញ្ចឹងយើងធ្វើការ add device មកនៅសញ្ញា label អញ្ចឹងវានឹងឡើងមក Yeelight Club បន្ទាប់មកទៀតយើងធ្វើការ search ជាមួយនឹង router របស់យើងโอเคยืนจุดเน็กมาตอนมันตัวยีแล้วนั่นคือการกันได้จมูกนั่งมีโฮมตามระยะรายเตอร ចឹងបន្ទាប់ពី complete ហើយវានឹងឡើងមក Yeelight Club app ចឹងយើង connect ពីលើវាវាទីមគេយើង update firmware មួយយើងជួយពី update ណាស់ចឹងអំពូលនឹងធ្វើការ restart បន្ទាប់ពីវា restart វានឹងចូលមកក្នុង setting របស់ Yeelight ដែលយើងអាចធ្វើការកំណត់ម៉ោងបើកបិទឬក៏អាចដូរពណ៌បានអូខេចឹងយើងចូលមកក្នុង Yeelight មកចឹងនៅក្នុង setting នេះយើងអាចដូរពណ៌មានដូចជាអូខេចេញអាយដូពណ៌បានពណ៌នេះពណ៌ក្រហមអាចសារីបថយខ្សោយហើយបាយខ្លាំងនេះពណ៌ថ្ងៃនេះ flow មានន័យថាឲ្យពណ៌រត់ចលាទៅរហូតអញ្ចឹងនេះទីនេះអំពូលគឺធ្វើការប្រោពណ៌ដូរពណ៌ហ្នឹងអាចចូលមក setting បំពូលបាននៅក្នុង setting បំពូលយើងអាចដូរពណ៌នេះពណ៌ឈូកពណ៌នេះពីខ្លាំងអូខេពណ៌ green ពីខ្លាំងយើងបែកមកវិញមកចេះយើងអាចដូរពណ៌បានចឹងនៅក្នុង setting របស់វាយើងអាចកំណត់តកតងជាមួយនឹងម៉ោងឲ្យវាបិទ